បងប្អូនយើងហៅដងខេងស៊ីងធ្វើវីដេអូពេលយប់យប់ជ្រៅហេឥឡូវជានៅសៀមរាបឥឡូវម៉ោងម៉ានម៉ោង11:59ចុំអស់56ម៉ោង11:56យប់ឆ្នៃទំទៅមកពីធ្វើវីដេអូនៅសៀមរាបកូនពីរមួយថ្ងៃវល់ល្ងាចហើយនៅធ្វើ content creator ដល់ម៉ោងយប់ម៉ោង2 10ទៀត ប្រពន្ធចង់ចេញក្រៅសប្បាយមួយយប់បន្តិចអា សរសើរសរសើរមែនទេ You know what I did? ចាំភ្លេចចាំបងសួរប៉ុន្តែសំខាន់គឺចាខ្ញុំអត់និយាយរឿងស៊ីងខ្ញុំអត់និយាយរឿងសណេទេខ្ញុំនិយាយរឿង content creator ទូទៅហ៎គឺពួកគាត់ស៊ូអញ្ចឹងមែនណាខ្ញុំនិយាយមែនគាត់ស៊ូមែនទេចឹងនៅពេលដែលខ្ញុំឃើញពួកគាត់ជោគជ័យជាមនុស្សម្នាក់ដែលមើលតែក្នុង screen ណានៅពេលដែលខ្ញុំឃើញពួកគាត់ជោគជ័យខ្ញុំសប្បាយចិត្តជំនួសពួកគាត់ខ្លាំងមែនទែនដោយសារតែអីដោយសារតែគាត់ពិតជាខំប្រឹងមែនបងប្អូនគិតមើលចោលកូនចោលអីចោលប្តីចោលអីម៉ោង2 10យប់អូនេះធ្វើគេ ធ្វើគេយប់នេះឯង Yeah. Makes me sad to like leave the kids, but like មួយសប្តាហ៍ម្ដងទៅធ្វើ content ស៊ូមែនទែន ផើគេគេងលក់ភ្ញាក់ម៉ោងដែរ It's okay. Yeah ពេលកូនគេងលក់គាត់ទៅថត យើងទិញការ៉េមឲ្យ50នាក់យប់នេះហើយមួយទៀតខ្ញុំជក់ វាលក់មកកាដើមមែនទិញក្រែមឲ្យលក់មកដើមមែន ធម្មតាគេលក់8000 ដល់ឆ្នាំលក់មកដើមមែន Of course, 100រៀល 100រៀលយេ It's so fun ក៏ញឹមងងឹមច្បោះកូនក្មេងផងចាស់ចាស់ផងសប្បាយចិត្ត Okay អីទៀត And then បន្ទាប់ពីហ្នឹងខ្ញុំឃើញបងស្រីគាត់កូនមានគាត់ពោកូនប្រហែល10ខែស្ទូចហើយខ្ញុំឃើញគាត់ខ្ញុំមានអារម្មណ៍ថាបងបងដៃមានអារម្មណ៍ថានិស័យផលជួបបងប្អូនប្រកបអ្នកផ្សេងអត់ផលឃើញគាត់ខ្ញុំមានអារម្មណ៍ថាខ្ញុំចង់ជួបគាត់អត់ដឹងហាត់អីខ្ញុំហត់ហើយហើយខ្ញុំធ្វើថតវីដេអូជាមួយគេហើយហើយដល់ម៉ោងប្រទេសញ៉ាំបាយញ៉ាំបាយជាមួយប្តីបងប្អូនខ្ញុំអត់ទាន់ញ៉ាំបាយ ប្តីទុកឲ្យតា Really? I just bought something too. អូ okay. តែហ្នឹងហើយដល់ម៉ោង it was like ប្រហែលម៉ោង10យប់មានអារម្មណ៍ថាអូចង់ទៅផ្ទះប៉ុន្តែខ្ញុំឃើញមុខគាត់ខ្ញុំមានអារម្មណ៍ថាជុំមានអារម្មណ៍ថាចង់ជួបគាត់អត់ដឹងហេតុអីខ្ញុំចង់ជួបគាត់ដោយសារមុខគាត់គឺ like រឿយរាយខ្លាំងណាស់គាត់អត់សុំអត់ទាំងអស់អត់ទាំងអស់ គាត់រឿយចាយហ៎ រើចាយរើចាយ ហើយថាលឺណៃប្រាប់បងមិញថាពេលដែលប្រមូលលុយឲ្យតបគាត់ក៏ឲ្យលុយអេចាយដែលគាត់រោបានហ្នឹងទៅខាងជួយកងតបអីដែរ ហ្នឹងហើយ so បន្ទាប់ពីខ្ញុំជួបគាត់ខ្ញុំរើលឺរឿងពីគាត់បន្តិចហើយគាត់និយាយថារើចាយអាហើយយកលុយទៅជូនភាសាផងដែរ Yeah, made me like feel like even someone who has just one penny still wants to take care of the ហើយលឺ country. ណៃថាអីគេផ្ទះគាត់បាក់បែបម៉េច Yeah, so បន្ទាប់ពីហ្នឹងខ្ញុំមានអារម្មណ៍ថាខ្ញុំគិតចំមានអារម្មណ៍ថាចង់ទិញជូនគាត់ចង់ជូនអីដែលគាត់ត្រូវការគាត់ខ្ញុំដំបូងខ្ញុំនិយាយថាខ្ញុំជូនថវិកាទៅគាត់គាត់និយាយថាអត់យក អត់យកវ៉ា អត់យកខ្ញុំឆ្ងល់ហេតុអីនិយាយមែនទេបងប្អូនខ្ញុំឆ្ងល់ហេតុអីអត់យកថវិកាដោយសារគាត់អត់គាត់និយាយថាអត់ដៃមានថវិកាច្រើនជាងអ្វីដែលខ្ញុំចង់ឲ្យគាត់អត់ដៃកិនលុយច្រើនជាងហ្នឹងហើយ is like, "Well, I can buy you the stuff instead." បើខ្ញុំទិញឲ្យបានអត់គាត់និយាយថា okay បានទទួលបាន So on her list was like អង្ករ and ដោះគោកង៉ា and some other stuff. But yeah, so រកអត់ឃើញ រត់ យកពេក Yeah យប់ពេក So like ទៅ2បាយ4កន្លែងបន្ទាប់មកយើងរកឃើញ So ទិញអវ៉ានច្រើនជូនគាត់ហើយទិញម្ហូបបន្ទាប់មកខ្ញុំមានអារម្មណ៍ថាចុងមានអវ៉ានច្រើនវាធ្ងន់ពិបាកដើរទៅផ្ទះខ្ញុំសួរគាត់សូមជូនបងទៅផ្ទះបានអត់គាត់ថាអត់អីបាន So we went to her house and her house is like falling flat. លឺថាត្រេតចូលទឹកឯណា ហ្នឹងហើយ Her house is like this, like the part where she sleeps on is like this, វ៉ាវ to the point where like she said that she's scared when her kids fall asleep that her kids don't fall. Just make me feel like We all know that there's people that have more difficulties, that are less privileges. But when we feel like we can help the people that we do meet, when is it the time to help? When is it the time to let them help themselves? And I just feel like I want to help her find a better house. Yeah, we will one day. ហើយអឺនិយាយមកដល់ចំណុចនេះខ្ញុំចង់និយាយ shout out ទៅបងប្អូនដែលតម្លាក់ QR ហើយនឹងសុំលុយនៅក្នុង Facebook ហើយនឹងមនុស្សដែល chat មក channel សុំត្រូវការជំនួយ channel ច្រើនច្រើនអ្នកហើយអ្នកខ្លះគឺមើលទៅគឺគាត់អត់ត្រូវការប៉ុន្តែគាត់ចង់សុំចឹងខ្ញុំចង់ប្រាប់ថាចាថាមិនយើងគំរីយើងបានតល្អមើលទេតែខ្ញុំចង់ប្រាប់ថាមានអ្នកពិបាកជាងបងបងច្រើនហើយវាតកតងជាមួយនឹងនិស័យដែរ channel ជួបបងស្រីក៏គាត់មិនបានរំពឹងទុកថានឹងជួបបងស្រីចឹងនៅពេលដែលគាត់ជួយបងស្រី តែ ក៏ គាត់អ គាត់ ត់ហ៊ានសុំដែរ ហើយក៏គាត់ហ៊ានសុំដែរដល់ពេលអញ្ចឹងមិនមែនមានន័យថាយើងអត់អាន message បងប្អូនយើងអត់តបជាមួយបងប្អូនយើងអត់ចង់ឲ្យបងប្អូនប៉ុន្តែគឺ message មករាប់រយរាប់ពាន់ណាគឺយើងអានអត់អស់ទេហ្នឹងគឺយើងអានអត់អស់រឿងទី1រឿងមួយទៀតគឺតាក់ទងជាមួយនឹងនិស័យនៅពេលដែលមានបងប្អូនខ្លះគាត់ chat មកសុំហើយយើងមើលទៅគាត់គាត់ថាដូចជាគាត់អត់ដូចអត់មានត្រូវការអីតាក់ទងជាមួយនឹងគាត់លំបាកខ្លាំងផងហើយដល់ពេលយើងចេញទៅក្រៅជួបបងស្រីដូចបែបនេះហើយនឹងយាយយាយនឹងតាតារោតាអាវហើយនឹងខោពាក់អត់បានណាដល់ពេលហ្នឹងយើងត្រូវតែជួយយើងត្រូវតែជួយពួកគាត់យើងមានអារម្មណ៍ថាយើងត្រូវតែជួយពួកគាត់ដោយសារតែយើងមាននិស្ស័យជាមួយគាត់ចឹងបងប្អូ អូ ន ហើយមួយទៀតគាត់មានកូន7នាក់ កូន7នាក់ ហើយប្តីគាត់រើចៃដែរហើយកូនរៀនទាំងអស់ កូនរៀនទាំងអស់បងប្អូន ខំ គិតមក រៀនទាំងអស់ រៀនទាំងអស់ ប៉ុន្តែអត់មានមហូបអត់មានមហូបច្រើនញ៉ាំហើយគាត់ oh my gosh, this is the biggest thing. អ្វីដែលគាត់ចង់បានទី1គឺសៀវភៅគាត់សុំសៀវភៅស្មាគមអត់ Oh my អត់សុំ gosh. អង្ករទេគាត់អត់ហ៊ានសុំប៉ុន្តែខ្ញុំព្យាយាមឲ្យគាត់សុំសុំអីគេចង់បានអីគេ ចង់ត្រូវការអីគាត់និយាយថាបើសិនជាអាចធ្វើបានសុំឲ្យសៀវភៅបានណាដោយសារ កូនចូលរៀន វ៉ាវវាធ្វើបេះដូងបងពេញខ្លាំងមែនទេឥឡូវនេះ យើងជួយគាត់ថែម okay បងប្អូន អញ្ចឹងបើសិនជាបងប្អូនចង់ចូលរួមខ្ញុំចង់ជួយគាត់បន្ថែមទៀតសម្រាប់ផ្ទះគាត់ដោយសារគាត់មានផ្ទះដែលអត់បានរនៅទេនិយាយមែនខ្ញុំឃើញផ្ទះច្រើនដែល okay can't, you can stay there, it's okay ប៉ុន្តែផ្ទះនេះអត់បានរនៅទេ យើងនឹងរកវិធីជួយគាត់ The roof is like falling apart, the house is collapsing into the ground. យើងនឹងចូលវិធីជួយគាត់ Okay បងប្អូនជម្រាបលា អរគុណ Bye bye. ច្រើនជម្រាបលា Bye bye បងនៅតែសរសើរមែនទេ Sing និង content creator ផ្សេងផ្សេង including Channel. Okay, I'm a fan ហើយពួកគាត់ស៊ូស៊ូមែនតើបងប្អូនស្មើនេះម៉ោង2:10យប់ហើយគឺស៊ូ okay bye bye ជម្រាបលាខ្ញុំចង់ឃើញពួកគាត់ជោគជ័យ bye bye.